បដិដិឡាយការលើកឡើងរបស់អជ្ជរ៉មសុកសុគន្ធាបានលើកឡើងថាសកសន្តិភាពគឺជាតម្លៃដែលមិនអាចកាត់ថ្លៃបានដែលប្រជាជាតិមានការអភិវឌ្ឍរីចម្រើនមកដល់បច្ចុប្បន្ននេះក្រោមនយោបាយឆ្នះឆ្នះរបស់សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាក្នុងឱកាសជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋក្នុងខុំកោះចារ៉ាមស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលការពិជជប់សបដាមុនអជ្ជរ៉មសុកសុគន្ធារួមជាមួយនឹងក្រុមការងារស្ព្រសទ្ធិធមបានលើកឡើងបញ្ហាប្រជាពលរដ្ឋអំពីការអភិវឌ្ឍរីចម្រើនរបស់ប្រជាជាតិលើគ្រប់វិស័យនៅគ្រប់មូលដ្ឋាន ហេដ្ឋារចនាសម្ព័ន្ធបម្រើឲ្យសេវាសង្គមត្រូវបានកសាងឡើងស្កេកស្កះដោយសាឡារីនមន្តីពេទ្យប្រឡាយទឹកផ្លូវថ្នល់និងហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្សេងៗជាច្រើនទៀតចាប់តាំងពីទីប្រជុំជនដល់ជនបទដែលហេដ្ឋារចនាសម្ព័ន្ធទាំងនេះបានជួយលើកស្ទួយអំពីជីវភាពរបស់ប្រជាពលរដ្ឋឲ្យមានភាពប្រសើរទៅមុខជាលំដាប់ ឯករំប de ានបញ្ជាក់ថាប្រជាប្រដ្ឋគ្រប់រូបតែងតែចងរុះនៅដែលមានសកសន្តិភាពពេញលិញដើម្បីអភិវឌ្ឍការរុះនៅក៏ដូចជាការប្រកបមុខរបរប្រចាំថ្ងៃឲ្យមានការរីចម្រើនជាបន្តបន្ទាប់ទាំងក្នុងក្រមគ្រួសារនិងប្រតិជាតិទាំងមូលដូច្នេះប្រជាប្រដ្ឋតង្អស់ត្រូវរួមគ្នាជួយថែរក្សាការពីសន្តិភាពដែលរកបានដោយការលុបបាក់នេះឲ្យបានគង់វង្សថិដ្ឋទេយុងវែងតទៅមុខទៀត ឯជំរំសុខសុគន្ធាបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ត្រូវបន្តមានការប្រុងប្រយ័ត្នខ្ពស់ចំពោះបញ្ហាគីភ័យនិងមិនត្រូវធ្វេសប្រហែសចំពោះបញ្ហា COVID-19 នេះទីត្រូវទំលាប់រុសនៅតាមបែបកន្លងថ្មីដោយធ្វើអនាម័យខ្លួនប្រាណជាប់ជាប្រចាំដូចជាដានសម្អាតដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូអាកុលឬក៏เจลហើយប្រសិនបើយញ្ចេញទៅទីសាធារណៈត្រូវពាក់ម៉ាស់ឲ្យបានជាប់ជាប្រចាំតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវនិងត្រូវបង្កើនការដាំដុះបន្លែបង្ការជាចាំស័តផ្សេងៗបន្ថែមទៀតដើម្បីជួយរួមលើកស្ទួយជីវភាព គ្រូសាសង្គមនៅប្រទេសជិតក្នុងប្រតិបត្តិ COVID-19 នេះ